ហើយខែមអីដូចជាបណ្ឌិតសេងសេរីថាសល់តែមួយទេគឺឆ្លងកាត់ដីថៃចូលមកហ្មងណាអាអយុបលហ្នឹងល្អតាអាហ្នឹងត្រូវ BM21 តាណាអញអញគុំបាញ់របល់យកហ្មងខ្ញុំឲ្យវាញ៉ៃញ៉ៃពេកមកបណ្ឌិតសេងសេរីមកខ្លួនឯងមកហ្មងជូនតាណើជូនតាណើអាក្បត់ជឿ3ចំណត់មកតាមកទៅណាប្រាំផ្ញើពីហ្នឹងទៅប្រាំផ្ញើពីហ្នឹងទៅផងដោយជាជូនយោបល់ថាដំណាក់ការចុងក្រោយមាននៅសល់ថារវងហ្នឹងឲ្យចូលមកស្រុកខ្មែរមកតាមរយៈដីថៃដីសាថៃមានការផ្លាស់ប្ដូររដ្ឋាភិបាលរដ្ឋាភិបាលប្រយុទ្ធនៅដដែលទេអត់តន់ទៅណាទេអត់តន់ទៅណាទេកុំមកធ្វើជោរុះកុំឡប់កុំឡប់បើវិភាគតាមរបៀបផ្ដាល់យោបល់ឲ្យមករឹសងាប់ទេគឺសុំប្រយ័ត្នប្រយែងសុំប្រយ័ត្នប្រយែងកាន់តែប្រាំផ្ញើទេប្រាំផ្ញើទេកុំឲ្យវាឡប់ព្រោះយូរយូរទៅចង់ឡប់ចង់ឡប់